គំនិតបងខ្លាំងពេកណាស់លើយ៉ាត់ឈួតគិតខ្លួនឯងខ្លាផងលើនៅគុំតុកតាតូចអីម៉េចបងទៅអីភ្នាក់ខ្ញុំភ្នាក់សន្យាលើនៅថាស្រឡាញ់នឹងបងម្នាក់សួរបងក្រូចអាក្រូចអានេះសន្យាថាស្រឡាញ់តែបងម្នាក់គាត់លឺអត់បែងមិនទៅសួរបងគ្រឿនអាគ្រឿនលីឡាគឺជារបស់អញគឺជារបស់អញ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 អញថ្ងៃនេះគឺជាថ្ងៃអនសាររបស់ឯងហើយឯងមិនអាចមានជីវិតរត់ចេញពីចំការក្នុងនេះទេចំការស្វាយអាភ្លឺគាត់ទៅអញនិយាយខុសគាត់ឯងដឹងហើយឯងវិញទេដែលជាអ្នកងប់មុនអញគឺឯងវិញទេបើអញងប់ឯងក៏មិនរស់ដែរអញនឹកស្មានមិនដល់មែនទេអូយតែឯងនឹកស្មានមិនដល់គឺនៅក្រោមជើងរបស់ឯងដាក់ទៅដល់មិនតោណាបើទោះឯងមានស្លាប់ហើក៏ហើមិនរួចដែរតែទោះបីជាយ៉ាងណាក៏ឯងមិនអាចរត់រួចពីសំណាញ់ច្បាប់ដែរសំណាញ់ច្បាប់អើអោលើអ្នកលេងដូចអញមិនខ្លាចសំណាញ់ច្បាប់ទេបាទឯងមិនខ្លាចសំណាញ់ច្បាប់ឯងសាក់ជាមួយសំណាញ់ប៉ូលីសបណ្ដោះមើលកុំរើចឹងកុំរើចឹងទូកុំរើកុំរើរើអាយ៉ាសំណាញ់អញកុំរើសាច់ត្រោភ្លើមិនចេះវាយទៅពីណាទៅដេញទៅគុកអោដេញទៅគុកលីឡាទៅពោះជាមួយបងមិនបានណាទាំងអស់លីឡាជារបស់យើងទេម៉ាស់អូនសម្លាញ់អរគុណខ្លាំងណាស់ដែលបានចូលមើលវីដេអូនេះកុំភ្លេចណាជួយ Subscribe Channel របស់ខ្ញុំឬក៏ជួយ Share ក៏បានដែរបាទ